អាំងមួយពេល90ដុល្លារពេលញ៉ាំឆ្ងាញ់ពេលគិតលុយយំអានេះខ្ញុំញ៉ាំនៅប៊ូសានណាបើខ្ញុំញ៉ាំនៅសេអ៊ូលថ្លៃជាងនឹងទៀតមកមកមើលគេញ៉ាំរបៀបម៉េចមិនជាថ្លៃដល់ម្លឹងសាច់អាំងដូចតែគ្នាតែប្រភេទសាច់ខុសគ្នាភាគច្រើននៅនេះគេលក់តែប្រភេទសាច់ល្អល្អហើយថ្លៃអញ្ចឹងយើងចាប់សាច់ទៅនាប់ជាមួយនឹងសាឡាត់ដាក់ខ្ទឹមសចាប់បន្លែប្លុកដែលគេថែមឲ្យនឹងទៅអាចាប់ជប់អស់ហ្នឹងគឺយើងញ៉ាំអស់យើងទៅចាប់ថែមទៀតបាន refill បានរហូតពេលដាក់ចូលមកដំបងគឺរសជាតិធម្មតាតែទៅពេលយូរយូរវាចាប់ជាតិទៅគឺឆ្ងាញ់បោះគេឲ្យតែឃើញលើកមេដៃហ្នឹងគឺរស់ហើយអត់សូវស្ដាយលុយទេមានសាច់ហើយខ្វះទឹកមិនបានអេសិតតែចាក់ហត់ក្លិនសិនណាឈៀលឈៀលបែបអាកាសធាតុត្រជាក់អញ្ចឹងអែមដែរតោះខ្ញុំហៅពងចំហុយមួយមីមកដែរអាពងនេះនៅខ្មែរអ្នកនរនេះប្រកាសជាធ្លាប់ឃើញហើយនៅអឹមខុកនៅអីមានអានេះឆ្ងាញ់ជាងនៅខ្មែរ10ដងនិយាយមែនណាជាតិសាហាវប្រៃឡំឡំញ៉ាំច្រើនប៉ុណ្ណាក៏អត់ទលាន់ដែរចាមើល reaction នាងខ្ញុំចាឲ្យញាប់ញ័រអានេះឲ្យ10លើ10ហ្មង មីនាងធ្វើដូចខ្លួនឯងគណៈកម្មការ Master Chef ហើយមិញហ្នឹង version 1ឥឡូវ version 2គឺសាច់របៀបនេះឃើញតិចតិចអញ្ចឹងឯងប៉ុន្តែញ៉ាំឆ្អែតខ្លាំងគិតលុយមួយចានមួយចានអញ្ចឹងណាដូចសាច់ខ្លះតម្លៃ30រៀលមួយចាន40រៀលអញ្ចឹងទៅរបៀបញ៉ាំសពប់សពប់ឈាមដូច steak ឆ្អិនប្រហែលភាគរយអញ្ចឹងណាអាទី3នេះខ្ញុំឲ្យគេដាក់មកមួយគ្នាប្រភេទសាច់ឆ្អឹងជំនីហាងនេះគឺមានសេវាកម្មអាំងឲ្យដោះនេះអង្គុយនិយាយដើមគេអញ្ចឹងទៅគេអាំងលើកចាប់ដាក់ចានឲ្យយើងញ៉ាំទៀតខ្ញុំមកជាលក្ខណៈ family អញ្ចឹងគឺចាប់ខ្លួនឯងបែប sweet sweet បែបខ្ញុំអាទី2គឺឆ្ងាញ់ធម្មតាតែបើអាទី3ឆ្អឹងជំនីហ្នឹងគឺឆ្ងាញ់ឡើងខ្ញុំតូនឆ្អឹងដូចគ្នាជាតិសាហាវប្រៃផ្សៃប្រយហើយនៅស្រុកគេនេះគឺថាគឹមឈីឆ្ងាញ់គ្រប់កន្លែងអត់ឈួលក្លិនហើយក៏អត់ជូរពេកដែរគេមានជាតិមានចៅដូចយើងប្រឡាក់សាច់ចឹងហើយតម្លៃប៉ុណ្ណឹងនៅស្រុកគេគឺ normal 30រៀលយើងដូច3រៀលគេហ្នឹងហើយពេលញ៉ាំហ្នឹងគឺគេដោះខ្ទះដូរអីឲ្យយើងថ្មីរហូតជាចាយលុយអីប្រហិនហ្មងថ្ងៃហ្នឹងចេញមកពីហ្នឹងខ្ញុំទៅដើរផ្សាររាត្រីគេទិញ strawberry យកមកញ៉ាំអូយឆ្លោះឆ្លោះល្អណាស់ឡើងក៏ផឹបផឹបផ្អែមជូរអែមឡំឡំជាតិរបស់គេយាយខ្ញុំនៅតែមានចង្កេះស្ដាយលុយជាខ្លាំងសំនឹងតម្លៃហើយប៉ុន្តែយើងគុណគូទៅបើសិនជាយកលុយហ្នឹងមកទិញ collagen ផឹកមិនដឹងបានប្រហែលខែផឹកឆ្ងាញ់ដូចគ្នាហើយបានសាច់ស្អាតបានកញ្ចក់រឹងមាំសក់យើងដោះវៃលឿនទៀតសំខាន់គឺក្មេងជាងវ័យវាលើកដាច់សាច់ស្អាតណាបុកលាបលេផងផឹក collagen ផងអូយស្អាតយកទៅណាអស់រាល់ថ្ងៃនិយាយពីថាស្រឡាញ់ស្បែកខ្លួនឯងខ្លាំងខ្លាំងតែអត់ផាត់ម្សៅតាមខ្លួនអត់តាន់ទេដល់នេះទីមើលថាខ្ញុំផឹក collagen អី អូយអ្នកនរគ្នា finally ខ្ញុំបានប្រាប់អ្នកនរគ្នាជាផ្លូវការហើយថា collagen របស់ម៉ាតៃប្រែរបស់ម៉ាតៃ brand លេដែលខ្ញុំលាបផ្ទាល់ខ្លួននេះចេញ collagen អាយគេ excited ខ្លាំងមែនតើអ្នកនរគ្នាដល់គាត់ថាគាត់ណាតើនឹងចម្រាញ់ ingredient រហូតដល់4ឆ្នាំទៅចេញជាផ្លូវការរឿងអីថាខ្ញុំមិនអព្រោះខ្ញុំបានផឹករបស់ល្អល្អហើយខ្ញុំ feeling safe នៅពេលដែលខ្ញុំញ៉ាំ collagen របស់គាត់អ្នកគ្នាមើលស្បែកនេះគ្រាន់សាច់លាបលេហើយខ្ញុំតេស្ត collagen បានពីរប្រអប់ទៅតោះហាច់ញ៉ាំនៅក្នុងមួយប្រអប់នេះគឺមាន12កញ្ចប់នេះ12កញ្ចប់ទូទូខ្ញុំកាន់អត់អស់ហើយខ្ញុំហាច់ឲ្យអ្នកខ្ញុំមើលប៉ុណ្ណឹងខ្ញុំខ្លាំងមែនតើញ៉ាំហើយស្បែកពណ៌ pink ដូច packaging គេអញ្ចឹងចាសាច់ម្សៅ collagen គឺពណ៌សពេលចាក់ចូលទឹកទៅគឺពណ៌ឈូកមកខ្ញុំឃើញគេវាយប្រហារ collagen ច្រើនមែនតើលើកនេះខ្ញុំ detail ឲ្យអ្នកនរគ្នាស្ដាប់ collagen របស់មកតៃចាក់ចូលទឹកអត់លលាយភ្លាមទេតតែអ្នកគ្នាកូរហើយបើរសជាតិគេវិញណាអូចិត្តផ្លែឈើអ្នកនរគ្នាអឺឆែមែនអឺឆ្ងាញ់ខ្លាំងអឺអានេះខ្ញុំកវត្តដល់ចឹងអ្នកនរគ្នាពេលញ៉ាំពេលព្រឹកខ្ញុំ recommend ឲ្យខ្ញុំងើបញ៉ាំ breakfast អត់ទាន់មានតែខ្ញុំផឹក collagen ឲ្យទាន់ដាក់បានរហូតហើយខ្ញុំដេកតទៀតភ្លឺថ្លាខ្លាំងអ្នកនេះមើលមុខសមកដល់ខ្លួននេះសាច់ខ្ញុំណាលាបលេសស្រាប់ហើយតែផឹក collagen ទៅអស់ពីប្រអប់នេះគឺថ្លាយកមកសក់ហើយនឹងកញ្ចក់វិញដោះវិញលឿនចាប់អត់ឈ្នះអាចសាក់ញ៉ាំបានល្អបោះគេ